បើសិនជាឥឡូវអ្នកកំពុងតែគ្រប់គ្រងអាជីវកម្មផ្ទាល់ខ្លួនអ្វីមួយដាច់ខាតអ្នកត្រូវតែប្រកបខ្លួនឯងសិនថាអ្នកនឹងជាមនុស្សដែលមានចិត្តស្ងប់ហើយឬនៅប្រសិនបើជាអ្នកមិនទាន់មានចិត្តស្ងប់ទេគឺអ្នកនឹងពិបាកទៅគ្រប់គ្រងអាជីវកម្មមួយឲ្យទទួលបានជោគជ័យណាអ្នកត្រូវដឹងថានៅក្នុងពិភពជំនួញបញ្ហាវាអាចកើតមានឡើងគ្រប់ពេលដែលយើងអាចដឹងមុនបានទេអញ្ចឹងហើយបើសិនជាយើងជាអ្នកដឹកនាំឬក៏ជាតកែរបស់គេយើងត្រូវទៅទទួលខុសត្រូវលើអាកិច្ចការទាំងអស់ហ្នឹងហើយនេះហើយដែលជាហេតុដែលយើងត្រូវតែមានចិត្តស្ងប់នឹងការដែលមិនឆេវឆាវមិនថានៅក្នុងស្ថានភាពមួយដែលអាជីវកម្មរបស់យើងធ្លាក់ចុះឬក៏បុគ្គលិករបស់យើងហ្នឹងគាត់រកលទ្ធផលយើងមិនបានល្អឬក៏មិនបានសមបំណងរបស់យើងយើងដាច់ខាតយើងមិនត្រូវទៅស្ដីបន្ទោសឬក៏ទៅដាក់សម្ពាធឲ្យគាត់ទេរឿងតែម្យ៉ាងគត់ដែលយើងអាចធ្វើបានហ្នឹងគឺយើងត្រូវតែទៅណែនាំទៅលើកទឹកចិត្តពួកគាត់ហ្នឹងដោយចិត្តត្រជាក់បំផុតយើងត្រូវចាំថាប្រសិនបើជាគាត់មានចិត្តស្ងប់គាត់មានការគិតដូចយើងម្ល៉េះហើយគាត់ទៅបើកអាជីវកម្មខ្លួនឯងបាត់ហើយគាត់មិនមែនមកធ្វើការឲ្យយើងទេអញ្ចឹងហើយរឿងដែលយើងត្រូវធ្វើគឺយើងអាចធ្វើបានតែមួយទេគឺយើងមានតែទៅណែនាំទៅកែប្រែនិងលើកទឹកចិត្តពួកគាត់នឹងទេបើសិនជាយើងមិនចង់ផ្លាស់ប្ដូរបុគ្គលិកដោយផ្លាស់ប្ដូរខោអាវ។